តុងអ៊ំផាប្រាក់ខែកាទីកាងារមិនលឹកវាធ្ងន់កន្លាគឺខាងព្រួយផាចិត្តបាមិនមានកត្រើរស់នៅសັບថ្ងៃស្រាក់ទឹកផានេកដេកាមិនរស់ថាមិនដែលបានសោយើសាឃើញតែជាងនេះជាមុនម៉ែអើប្រចាំគូនណាម៉ែប្រាប់ប្រពន្ធខ្មាសថាឡប់ទៅស្រុកមិនយូរពេលនេះណាម៉ែអើយាយតាគឺស្រីធ្វើចង្កាក់មានណាមកជួយព្រឹកថ្ងៃចាំងចែងដិនខ្លួនស្ទើរស្លាប់បាត់អាយុឆាប់ប្រញាប់ជួបជុំអាយុទៅធ្ងន់ទៅដូចជាលឹងវត្តមាភ្នំលោកសែនក្រៀមក្រំទុកផងមិនមានពេលរស់នៅម្នាក់ឯងចាំបែងគ្មានអតិពិនឈរកាមិនដឹងគិតកូនប្រពន្ធគ្មានផ្ទះសំបែងបាចាត់ចែងវាមានដើមទុនថាដល់ឡពីគឺស្ទន់គ្មានគីជួយថែរាំងសាទៅវត្តបាបនប្រជុំដូនតាស្រុកយើងជាជាងមកនៅស្រុកគិតមានទីមិនបានលាឲ្យណាពីពូនក៏ហាក់លះសន្តីក៏ខ្វះទៅស្រុកវិញហើយទៅស្រុកវិញណាទៅស្រុកវិញហើយខ្លាំងឆ្នាំឲ្យស្អែកទៅវិញហើយចាកំាត់ចេញពីផ្ទះឆ្ងាយម៉ែអូគូសង្សារគិតដល់យាយតាចាទុំអូបងអប្រាមិនធ្លាប់វាធ្ងន់កន្លងគឺតាមព្រួយផាចិត្តបាក់មិនមានក៏ត្រូវរស់នៅសັບថ្ងៃស្រាប់ទឹកផានីនេកាមិនលក់ថាមិនដែលបានសោយល់សាមដល់តែស្រូវអាយើម៉ែវើយអើយមើលលែកកើតថាបុំមកយើឃើញតាជាងមេជើម៉ែអើចាំគូនណាម៉ែប្រាប់ប្រពន្ធមកថតអត់ទៅសូមមិនយូរពេលនេះណាម៉ែអើយាយតាគឺស្រែគឺទឹកកាត់ជារណាបោចអំព្រឹកថ្ងៃចាំចែងដឹងខ្លួនចាំទើស្លាប់បាត់អើយយូរឆាប់ប្រញាប់ជួបជុំអាយុទៅធ្ងន់ទៅដូចជាលឹងវត្តមាភ្នំរូបសែនក្រៀមក្រំ
ធំมันមានពីលែងរស់នៅម្នាក់ឯងចាំដែងគ្មានអតីពឹងអាចោកាមិននឹងគិតកូនប្រពន្ធមានផ្ទះសំបែងបាត់ចាត់ចែងវាគ្មានដើមទុនដល់ឡំពេលឈឺធ្ងន់គ្មានគេជួយថែរាំងសាទៅបាត់បាបនប្រជុំដូនតាក៏យឺនជាជាងមកនៅស្រុកគៀនមានទីមើលបានលាហើយណាពាក្យគុណក៏ហាក់លះសន្តីក៏ខ្វះទៅទៅវិញហើយទៅស្រុកវិញហើយវិញណែមិននៅទេអរគុណ